ยจำนายสลักเจ้าเอามวยบ้างเถอะเฮียกระดาษจังเก็บบังអូអាហ្នឹងគេយកធ្វើអីបងនេះគេធ្វើអញ្ចឹងធ្វើអីមីងធ្វើអញ្ចឹងគាត់បាំងឲ្យព្រោះជាក់ក្តៅពេងគេធ្វើអីអីបាក់ដកស្នាប់គេយកអាហ្នឹងធ្វើអញ្ចឹងគេតែងមកយើងអង្គុយដកក្រុមហ្នឹងគេហៅខ្យងហ៊ានខ្យងហ៊ានខ្យងហ៊ានតែងតែដាក់មួយដាក់មួយតែតែងវាតូបាត់ហ្នឹងគេហៅឲ្យយើងដកស្នាប់យើងគេដកទៅដល់ពេលយើងដកអាហ្នឹងទៅទៀតទៅតែតែបងអានេះបានន័យថានឹងមួយឆ្នាំយើងធ្វើមួយឬមិនអឺបានសមានមកគិតគិតហ្នឹងស្លឹកជ្រែយើងស្លឹកជ្រែនេះបងទៅឲ្យឆ្ងាយបន្តិចបង្ហាញឲ្យពួកគាត់ឃើញថានេះផ្លិតដើម្បីដកសណាបគេហៅខ្យងហ៊ាននៅស្រុកខ្ញុំមិនមានទេចាខ្យងហ៊ានស្លឹកជ្រែយកក្រងនោះបងចូលទៅហីអូបានន័យតែផ្លិតមួយចំណាយស្លឹកជ្រែអស់មួយបងទៅហីអូទៀនចឹងហើយយើងជួយអានោះចង់ខ្សែត្រង់នេះអូហើយយើងដោតចឹងដោតអញ្ចឹងទៅជាប់ហើយអូដោតណាបែបនេះតាមមួយនេះមីងនេះគេធ្វើណាស់យកស្លឹកចឹងហើយក៏ស្លឹកចៃអូអានេះយើងថាស្លឹកចឹងឬក៏ចៃឬទុំចៃខ្លះចាំខ្លះខ្ញុំទៅខ្ញុំជួយខ្ញុំឲ្យឯងដល់ពេលយកស្លឹកខ្វះខ្វះខ្ញុំមកថាព្រោះគាត់ទៅដែរបងអានេះចង់និយាយថាមកពីយើងអត់មានតង់អត់មានអីដើម្បីបាំងវាឬក៏យើងចំណូលអាហ្នឹងហ្មងអត់មែនណោះដល់ពេលឥឡូវហ្នឹងវាមានតង់វាមានឆាត់អីហ្នឹងដល់ពេលអញទៅធ្វើខ្មៅនោះប៉ោះមានឆាត់ហ្នឹងគេថាមិនឃើញដកចំណាប់ពីមុនមកមែនអាហ្នឹងវិញនឹងស្រួលមកទៀតតែសង្ឃឹមថាដល់ពេលដែលមានឆាត់មានតង់អីស្រួលហើយសង្ឃឹមថាអានេះនឹងប៉ោះបោះចោលគេមិនប្រាគេនៅតែប្រាអត់ទេអីយ៉ាគាត់ចេះតែកាប់យកមកយកមកបាំងពេងគាត់ហ្នឹងបើតាមនេះមានអាណាប្រើប្រើអូអញ្ចឹងមានន័យថាវប្បធម៌នៃការប្រើស្លឹកជ្រែដើម្បីយកទៅបាំងថ្ងៃនេះវាអាចនឹងបាត់បង់នៅថ្ងៃណាមួយនៅពេលដែលពួកគាត់គិតថាអូមានឆាត់ស្រួលហើយមិនបាច់ទៅកាប់ហើយយកមកក្រងប្រើទេហ្នឹងតែតាមយងតាមមីងកំពុងនិយាយខ្ញុំមិនដឹងទេខ្ញុំយងតាមបងកំពុងតែនិយាយនេះទេមួយទៀតចង់និយាយថាជាលើកទី1ជាលើកទី1របស់ខ្ញុំហើយដែលខ្ញុំឃើញទស្សនភាពគេយកស្លឹកជ្រែដែលគេហៅថាខ្ចងហ៊ានយកទៅបាំងសណាបគេហៅដកសណាបធ្វើស្មៅអីយកទៅបាំងហើយក៏ចង់ចែកលេខបងបងដែលបងអត់ធ្លាប់ស្គាល់ថាអូគេហៅខ្ចងហ៊ានខ្ចងហ៊ានខ្ញុំនឹកថាខ្ចងដែលនៅសមុទ្រធំធំគេហៅខ្ចងហ៊ានតែនេះមិនមែនខ្ចងហ៊ានទឹកសមុទ្រទេគឺស្លឹកជ្រែយកក្រងដើម្បីបាំងធ្វើស្មៅឬដកស្នាបស្ទូងអីទេបងនេះបងបងខ្ញុំយកទៅទុកវិញហើយនេះបងគេយកមកបាំងទឹកកំឲ្យវានេះក្តៅអញ្ចឹងគេបាំងទៅវាជំនួសបានគេហៅថាក្រោពីងហីនឹងជាយុទ្ធសាស្ត្ររបស់អ្នកដែលនៅទៀមតូខ្ញុំគិតថានេះជាចំណេះដឹងថ្មីសម្រាប់ខ្ញុំហើយវាសំខាន់សម្រាប់ពលរដ្ឋនោះណានៅតាមតំបន់បងពិតជាសរសើរលើការច្នៃប្រឌិតបងអាចយកដាក់នោះមួយទៀតបានអញ្ចឹងតិចសិនចង់ខាញ់ចេះនេះប្រជាជនខ្មែរយើងគាត់ច្នៃគាត់អាចយកស្លឹករបស់ជាតិឬក៏ផលពីដើមឈើធម្មជាតិហ្នឹងយកមកច្នៃធ្វើឧបករណ៍ប្រើប្រាស់នៅក្នុងផ្ទះបានដោយអ្នកនេះក៏បានជំនាញមិនអញ្ចឹងថាមួយនេះអាចមានប្រយោជន៍សម្រាប់ភពទឹកទេដើម្បីឲ្យត្រជាក់ទឹកទី1ហើយកុំឲ្យបើមានដើមឈើអីស្រក់ជ្រុះស្រឹកមកកុំឲ្យទៅចូលទឹកទី1ទី2ទៅយើងយកទៅខ្សែចង្ការយើងទាញអានេះមកតិចមកចងខ្សែត្រង់ហ្នឹងហើយយើងគាត់មកត្រង់នេះហើយយើងដោតនៅលើដីដកស្នាបគេនិយមយកទៅដកស្នាបគេដោតចឹងទៅហើយទាញចឹងហើយអង្គុយទៅកាមនោះវាត្រជាក់អញ្ចឹងអត់ចាំបាច់យកឆាត់អត់ចាំបាច់អានោះស្ញាប់តែនេះយើងតាពីសម័យមុនគេអត់យកចាក់មានឆាប់គេអត់មានឧបករណ៍ទំនើបដូចឥឡូវគេឆៃបែបនេះដើម្បីឲ្យចាក់ខ្លួនគេឥឡូវយើងមើលមកត្រង់នេះទៀតនេះបែបនេះឲ្យចាក់ទឹកកុំឲ្យត្រូវក្តៅវាទឹកយើងអត់ចាក់ដល់ទឹក